ประเทศเนเธอร์แลนด์รัสเซียโลกวลาดิเมียร์ปูตินแบนกุมเรียมจับวิธีการสังสักยังทนทัวบอมพอดจมวยการจัดประกันแห่ออยแกรนกำปองชีเยี่ยมดักนอมสกรรมเพียบเพรแวกรรมนังบังกอการบอมพลิกบอมเพลนดอลให้ทารจนาสัมปอนซิวลรัสเซียนี่มาตามการดักสร้างกับสายเจนปีซาพอดเมียนอาจจะเสเรในทั้งอัตติดับรำใบขายกัญญาชนำปีปอนมาภัยปีแถลงขนมสันนิษฐานพอดเมียนการปิดไทยสกสัปดาห์นี้โลกปูตินบานจัดประกันแห่ออยแกรนกำปองชีเยี่ยมทัวสกรรมเพียบเพรแวกรรมนังบังกอการบอมพลิกบอมเพลนดอลให้ทารจนาสัมปอนซิวลรัสเซียแต่งได้ที่หินรัสเซียกำปองเฉลียนเป็นอยแกรนประเทศเนเธอร์แลนด์รัสเซียรูปนี้บานกูบัญเจโดยชนะแท้ยังปัจจุบันอัตมดขนมการจัดวิธีการฉลายตอบตั้งใต้ปีดำตีหมกมาเลยประสันบาลสถานการณ์ในแต่บรรทวิวัฒน์ขนมตื่นได้แบบนี้ต่อติดนุการฉลายตอบนั่งตราทัวล่างอย่างทนทงบำพดโลกปูตินบันทามเตียแถบพันกายโยที่ระบโลกเนื้ออยแกรนกำปองดาวตมุกสันซ้ำดาวรัสเซียนังสำหรับกดาวระบคลุ้นตามพันกาบาตุใบจีอยแกรนกำปองริกจำรันตมุกขนมกาวีดันดำยกตักใดระบคลุ้นมกวิ่งกอดดอยบาตามโลกปูตินกดเอาจำบ้องในสังคริมในอยแกรนนกคือการรำดับดำบันดนบ้าตั้งมูลเจตีได้สมบูรณ์แต่ได้ประชาชนในใจพิเศษรัสเซียออยแกรนประเทศเคยรัสเซียปราบปรามโดรนอัตเขตรบบ้าอิหร่านรหัสมักดาเปนิกองทัพออยแกรนบันรบเคยโดรนอัตเขตตามมาไว้ได้บรรดามนตรียุทธีประจำโลกบ้านอ่างกาปิไข่กักกระดาษท้าอิหร่านยังกดกงโดรนอัตเขตรบออยเครื่องช่วยดอลกำลังเตหินรัสเซียดำใบยกมักทเวสังครีมวีประหารตะเลกองทัพออยแกรนซาปอร์มินอัลจาเซราบันเจงไซกาปิปรักไงติดับบุญค่ายกัญญาถากองทัพออยแกรนบ้านอ่างปีกาประเทศเคยโดรนอัตเขตระบอิหร่านกระบันกำลังเตหินรัสเซียปราบปรามจิลิกดำบงในขนมสมรภูมิกาบกดกงโดรนอัตเขตระบอิหร่านช่วยดอกำลังเทหินรัสเซียบ้านบังฮังอัมปีจำนองตุ่มเนะตุ่มนองกันแต่สีจำรือระเวียงรัฐพิบาลกรุงมอสโกนังกรุงเตอิหร่านในยุคทันตุ่มเนะตุ่มนองยุทธศาสตร์ระบกองทัพออยแกรนบ้านสับไซรุกพีบอัมปีบำนักยุนฮอกมีมนุษย์บ้านหรือโดรนได้ตระบันบังกำเต็กเจ้าโนโดรนโนมีลักษณะสรุปเรียงดังไตรเก่าหรือเจียเรียงในสันดอตระบังฮอดดอยอิหร่านไฮเกสกวาทาเจียสาเหตุมนตรียุทธีออยแกรนบาดบรรจัดหากกำลังกาเปียตึกได้ระบกรงกิ้วบ้านประเทศเคยโดรนนี้ในจัติกรงกูปียันสถัดขนมดำบันขากิ้วจำเป็นกรงกิ้วกำปงใต้เวียตำลุกสายบรรทัดสมรภูมิระบบตีหินรัสเซียในจุมวิ่งดำบันหนุ่มตีพเนเงียสบการสมงัดระบบสหรัฐอเมริกบ้านประเมียนเชียสาธารณะกาปิไข่กากระดากันลองเตท้ารถทัพพิบาลกรงเตอิหร่านกรงหนึ่งบรรจุนโดรนตกกรอบใบมีนจำนวนรบรอยเครื่องตึกกันประเทศรัสเซียดำใบช่วยดอสังครีมระบบกรงมอสโกในขนมประเทศออยแกรนมุนดำบงอิหร่านบ้านปฏิเสธการอ้างระบบสหรัฐอเมริกปนใต้การไปเป็นทำไมนี้ประมุขมัมปะในวัดเตเฮียนปาราระบบกรงเตอิหร่านบ้านอุดอ่างอัมปีกับกฎกงเครื่องสพิวุฒิดอประเทศมหาอำนาจกัมพูลในเลิศปีพบโลกอาวุธระยะจำไงชงายระบบจักรภพอังกฤษหนึ่งสหรัฐอเมริกรวมแต่งไฮมาสหนึ่ง GMLRS กรอบโรแกตแต่งนี้คือจีกุนลึกในพิบจุกใจในเปสกะกรรมนี้วิการล้างในไปได้มีสกัดริกาถากองทัพลูกปูตินบานจับประดาบองเจ้าที่กรองสำคัญมวยจำนวนประชมมุกในการวิประหารตอบต่อระบบอุกรนส้มรุมลึกดาวอลูกเนะบรรทัดจุ่มวิญมิเซลซีการปีประมาณไขมุนประพบสการรัสเซียอังแถบพิจารณาในกรอบมิสซิลนิวเคลียร์รัสเซียได้คลุ้นบานกลุ่มริมปราประตรือบานจากรภพอังกฤษเอาการมุกแถบซอยเชียงแปะกระดาษหายมีนตัดตุยปนอกได้รัสเซียไอปรากาบานนั่นนะตรมตามิสซิลไฮมาสตรโกลเอสระบรัสเซียตุบบนจอพองตุ้มร่วมสรีไตรดันระบอเมริกีรัสเซียประมินถาบาสันเจียมริปดาวไฮมาตอุยกรันติดดังแต่สังเครียมจมูกครูน้อยสาปอร์มินเดลี่เอ็กซ์เพรสระบอจากรภพอังกฤษชอบไซในทางที่ได้ประมุยกันยานิถาลูปูตินบานประมินแต่การสหรัฐอเมริการอการปดาวกรอบมิสซิลไฮมาสระยะจำไงชงายตอุยกรันสหรัฐอเมริกนังดาวฉลองกัดสายบนต้นกระหอมระบคลุนรัสเซียบานประมินดาวบังการลัตพิบในการประชุมมุกดักนี้ดาวกวยพรุบรมวิ่งมหาอำนาจจังปีนี้ที่กรุงวอชิงตันบานพกุลพกงอุยแกรนในกรอบโรแกตกำลังคู่ได้อาจบรรจอมก็ได้จำไง80 กิโลเมตรการนาระหดมุกตัวปีนี้สหรัฐอเมริกตุบสกัดสาธารณชนมันเอาประกาศแท้คลุ้นนังบรรจุนกรอบโรแกตไฮมาได้มีระยะจำไงชงายจึงมุนทวีดองแต่การอุยแกรนลอยมุนตรีสหรัฐอเมริกนิจิตแท้อุยแกรนบานสัญญาแท้นังมันปราบกรอบโรแกตไฮมาดำไปวิประหารเลยตักในรัสเซียลูกสไรมาเรียซาคารวาแนะนำปีกระทรวงการบัตรรัสเซียในไงในนิจิตแท้ประสันบาติกรองวอชิงตันสำหรับจัดกุดกุ้งกรอบมิสซิลระยะจำไงชงายแต่การติกรองคิ้วนุวินฉลองกัดบรรทดกระหอมหายนังมินสังเครียมเด็บตอลจมูกติกรองมอสโกลูกสไรสังกัดทุนแท้
រុស្ស៊ីរក្សាសិទ្ធិក្នុងការការពារទឹកដីរបស់ខ្លួនអ៊ុយក្រែនស្នើសុំនឹងទទួលគ្រឿងសព្វវិវត្តយ៉ាងច្រើនពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចដើម្បីជួយទប់ទល់នឹងកងកម្លាំងប្រដាប់អាវុធរុស្ស៊ីដែលត្រូវបានបញ្ជូនចូលអ៊ុយក្រែនកាលពីខែកុម្ភៈទីក្រុងមូស្គូនិយាយថាខ្លួនបញ្ជូនទ័ពទៅអ៊ុយក្រែនដើម្បីការពារប្រទេសនេះដែលត្រូវបានប្រើប្រាស់ជាវេទិកាសម្រាប់ការឈ្លានពានពីលោកខាងលិចនិងដើម្បីការពារអ្នកនិយាយភាសារុស្ស៊ីទីក្រុងគីវនិងសម្ព័ន្ធមិត្តលោកខាងលិចចរានចោលការលើកឡើងទាំងនេះថាជាលេសគ្មានមូលដ្ឋានសម្រាប់សង្គ្រាមឈ្លានពានតាមបែបអធិរាជអ៊ុយក្រែនបាននិយាយកាលពីថ្ងៃអង្គារថាខ្លួនមានគោលបំណងរំដោះទឹកដីរបស់ខ្លួនទាំងអស់បន្ទាប់ពីការរុញច្រានកងកម្លាំងរុស្ស៊ីនៅភាគឦសាននៃប្រទេសនៅក្នុងការលុកលុយដ៏ឆាប់រហ័សមួយប៉ុន្តែបានអំពាវនាវឲ្យលោកខាងលិចពន្លឿនការបញ្ជូនគ្រឿងសព្វវិវត្តដើម្បីគ្រប់គ្រងការឈានទៅមុខការកត់សម្គាល់របស់លោកស្រី Zakharova ទំនងជាផ្នែកមួយនៃការឆ្លើយតបទៅនឹងការលើកឡើងរបស់លោក Zelensky ក្នុងកំឡុងពេលសន្ទរកថាវីដេអូរបស់គាត់កាលពីថ្ងៃច័ន្ទលោកប្រធានាធិបតីអ៊ុយក្រែន Zelensky បានជំរុញឲ្យលោកខាងលិចពន្លឿនបញ្ជូនគ្រឿងសព្វវិវត្តបន្ថែមទៀតដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការកម្ចាត់ភេរវកម្មរុស្ស៊ីចាប់តាំងពីទីក្រុងមូស្គូបោះបង់ចោលបន្ទាយសំខាន់របស់ខ្លួននៅភាគឦសានប្រទេសអ៊ុយក្រែនកាលពីថ្ងៃសៅរ៍ដែលជាបរាជ័យដ៏អាក្រក់បំផុតរបស់ខ្លួនក្រោយរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែនតាំងពីដំបូងកងទ័ពអ៊ុយក្រែនបានដណ្ដើមយកទីក្រុងជាច្រើនឡើងវិញអនុរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនលោកស្រី Hanna Maliya បាននិយាយកាលពីម្សិលមិញថាការប្រយុទ្ធនៅតែបន្តកើតមាននៅក្នុងតំបន់ខាគីវភាគឦសានដោយនិយាយថាកងកម្លាំងយោធាអ៊ុយក្រែនកំពុងដំណើរការល្អព្រោះវាមានការលើកទឹកចិត្តខ្ពស់ហើយប្រតិបត្តិការរបស់ពួកគេត្រូវបានគ្រោងទុកយ៉ាងល្អលោកស្រីបាននិយាយនៅពេលធ្វើដំណើរតាមផ្លូវទៅកាន់ទីក្រុង Baliklia ដែលជាមជ្ឈមណ្ឌលផ្គត់ផ្គង់យោធាដ៏សំខាន់មួយដែលកងកម្លាំងយោធាអ៊ុយក្រែនដណ្ដើមបានមកវិញកាលពីចុងសប្តាហ៍មុនដែលស្ថិតនៅចម្ងាយ74គីឡូម៉ែត្រភាគអាគ្នេយ៍នៃទីក្រុងខាគីវដែលជាទីក្រុងធំទី2របស់អ៊ុយក្រែនលោកស្រីនិយាយថាគោលបំណងគឺដើម្បីរំដោះតំបន់ខាគីវនិងលើសពីទឹកដីទាំងអស់ដែលកាន់កាប់ដោយសហព័ន្ធរុស្ស៊ីប្រព័ន្ធក្របរ៉ុកែត HIMARS ត្រូវបានផ្ដល់កិត្តិយសក្នុងការបង្វែរចំណូលសង្គ្រាមចាប់តាំងពីពួកគេមកដល់អ៊ុយក្រែនរុស្ស៊ីសម្លាប់ជនជាតិអ៊ុយក្រែន 1000 នាក់យកទៅកប់ចោលនៅក្នុងទីក្រុងអ៊ីស្យូមយោងតាមសារព័ត៌មាន Daily Express របស់ចក្រភពអង់គ្លេសចុះផ្សាយថ្ងៃទី16កញ្ញានេះថានៅពេលដែលកងកម្លាំងយោធារុស្ស៊ីដកថយចេញពីតំបន់ជុំវិញទីក្រុងគីវគឺទីក្រុងខាគីវពួកគេបានបន្សល់ទុកសាកសពជាច្រើនដែលត្រូវបានសម្លាប់ដោយការចាប់រំលោភសម្លាប់ជនស៊ីវិលអ៊ុយក្រែនរលកនៃអំពើខុសខើថ្មីបានកើតឡើងនៅក្នុងប្រទេសអ៊ុយក្រែនដែលត្រូវបានរកឃើញបន្ទាប់ពីការវិលុកដ៏ខ្លាំងក្លាមួយដែលបានរំដោះទីក្រុងនិងទីក្រុងនានានៅទូទាំងតំបន់ខាគីវវាបានកើតឡើងបន្ទាប់ពីកងកម្លាំងរបស់លោក Zelensky ដណ្ដើមបានទឹកដីដ៏ធំល្វឹងល្វើយនៅក្នុងប្រទេសដែលត្រូវបានឡោមព័ទ្ធមន្ត្រីអ៊ុយក្រែនមួយរូបនិយាយថាសាកសពយ៉ាងហោចណាស់ 1000 នាក់ត្រូវបានរកឃើញនៅក្នុងទីក្រុងរំដោះអ៊ីស្យូមមន្ត្រីអ៊ុយក្រែនលោក Anton Herashenko បានអមដំណើរលោក Zelensky ទៅកាន់ទីក្រុងអ៊ីស្យូមគាត់បានប្រាប់សារព័ត៌មាន BBC ថាកងកម្លាំងអ៊ុយក្រែនបានរកឃើញសាកសពយ៉ាងហោចណាស់ 1000 នាក់នៅទីនោះនៅក្នុងសោកនាដកម្មកាន់តែអាក្រក់ជាងសាកសពនៅប៊ូឆាទៅទៀតលោក Maxim Strelnik អនុប្រធានក្រុមប្រឹក្សាទីក្រុងអ៊ីស្យូមបាននិយាយថាកងកម្លាំងយោធារុស្ស៊ីដែលកាន់កាប់ទីក្រុងនេះបានប្រព្រឹត្តអក្រិតកម្មសង្គ្រាមនិងព្យាយាមលាក់បាំងពួកគេលោកបានអះថាចំនួនអ្នកស្លាប់ទំនងជាកើនឡើងបន្ទាប់ពីកងទ័ពរុស្ស៊ីបានចូលប្លន់ឱសថដ្ឋាននិងបំផ្លាញកន្លែងព្យាបាលនៅក្នុងទីក្រុងឈុតឆាកពីអ៊ីស្យូមបង្ហាញពីអ្នកស្រុកដែលកំពុងរត់ឆ្ពោះទៅរកកងទ័ពអ៊ុយក្រែនដោយយំពីការធូរស្រាលដែលកងកម្លាំងយោធារុស្ស៊ីបានជម្លៀសចេញពីទីក្រុងរយៈពេល7ខែនៃសង្គ្រាមវេលោកប្រទេសអ៊ុយក្រែនដើម្បីបដូររំលំរដ្ឋាភិបាលរបស់ប្រធានាធិបតី Volodymyr Zelensky គឺទីក្រុងមូស្គូជួបរឿងបរាជ័យដ៏អាម៉ាស់បំផុត2លើកមកហើយជាញឹកញាប់តែងតែមានការចុះផ្សាយថាទ័ពរុស្ស៊ីត្រូវបានទ័ពអ៊ុយក្រែនវាយរុញច្រានពីទឹកដីដែលទ័ពរុស្ស៊ីវាយបានមានន័យថារុស្ស៊ីដែលជាប្រទេសមហាអំណាចលំដាប់ទី2នៃពិភពលោកនៅតែមានចំណុចខ្សោយក្នុងការធ្វើសង្គ្រាមនៅដំណាក់កាលចុងក្រោយនេះស្រាប់តែរុស្ស៊ីបាក់ទ័ពអាម៉ាស់បំផុតនៅសមរភូមិភាគខាងត្បូងនិងភាគខាងកើតប្រទេសហើយមិនតែប៉ុណ្ណោះទ័ពរុស្ស៊ីស្លាប់គោជើងគ្នាដោយរត់ចោលសភាវុធរត់ក្រោះរត់ពាសដៃកំភ្លើងធំប្រព័ន្ធរ៉ុកែតសរុបចំនួន125គ្រឿងនៅលើសមរភូមិបន្ថែមពីនេះទៅទៀតសមាជិកសភាមួយចំនួនបានស្ដីបន្ទោសនិងទាមទារឲ្យលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីចុះចេញពីតំណែងតែម្ដងបរាជ័យទាំងអស់នេះហើយដែលលោកពូទីនត្រូវស្ពាយជាប់នឹងខ្លួនទៅជួបជាមួយនឹងប្រធានាធិបតីចិនស៊ីជីនពីងដែលជាសមភាគីរបស់លោក
នៅក្នុងជំនួបកម្ពុជាទ្វេភាគីដែលរៀបចំឡើងកាលពីថ្ងៃប្រហ័សទី15ខែកញ្ញាម្សិលមិញនៅក្រៅក្របខ័ណ្ឌនៃកិច្ចប្រជុំអង្គការសហប្រជាជាតិសំទុះអង្គការសហប្រតិបត្តិការសៀងហៃនៅប្រទេសអូបេគីស្ថានប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រាប់លោកពូទីនថាចិនចង់ដើរតួនាទីជាមហាអំណាចពិភពលោកជាមួយនឹងរុស្ស៊ីនៅក្នុងជំនួបទល់មុខគ្នាដោយផ្ទាល់ជាលើកទី2គឺស្ថានភាពជំនួបពេលនេះមិនដូចជំនួបកាលពីដើមខែកុម្ភៈឆ្នាំ2022នៅមុនរុស្ស៊ីលើកទ័ពឈ្លានពានអ៊ុយក្រែននោះទេនៅក្នុងជំនួបពេលនោះមេដឹកនាំទាំងពីរមានអារម្មណ៍សប្បាយរីករាយដាក់គ្នាជាខ្លាំងលោកស៊ីបានសម្ដែងឆន្ទៈជាខ្លាំងគាំទ្រលោកពូទីនក្នុងការតាំងចិត្តប្រឈមមុខជាមួយនឹងសហរដ្ឋអាមេរិកនិងក្រុមយោធា NATO ប្រទេសករណីប្រទេសអ៊ុយក្រែនពួកគេទាំងពីរនាក់បានចាប់ដៃគ្នារលាក់ហើយទឹកមុខញញឹមពព្រាយក្នុងក្តីសង្ឃឹមទុកជាមុនថាប្រកាសថារុស្ស៊ីនឹងឈ្នះសង្គ្រាមវាយផ្ដួលរំលំកាន់កាប់ប្រទេសអ៊ុយក្រែនគឺដោយវិមានក្រំឡាំងអួតថានឹងប្រើពេលរយៈពេលតែ72ម៉ោងតែប៉ុណ្ណោះនឹងវាយចូលដល់រដ្ឋធានីគៀវហើយបញ្ចប់រដ្ឋាភិបាលលោកសេឡិនស្គីតែទីបំផុតសង្គ្រាមជិត200ថ្ងៃមកហើយមកទល់នឹងពេលនេះរុស្ស៊ីមិនត្រឹមតែវាយមិនបានទឹកដីអ៊ុយក្រែនប៉ុណ្ណោះទេគឺត្រូវបានទ័ពអ៊ុយក្រែនវាយបាក់ទ័ពថែមទៀតផងមកទល់នឹងពេលនេះរុស្ស៊ីបានវាយកាន់កាប់ទឹកដីអ៊ុយក្រែនបានត្រឹមតែ 10% តែប៉ុណ្ណោះដែលពីមុនរុស្ស៊ីវាយកាន់កាប់បានទៅដល់ 20% នេះមានន័យថាទ័ពអ៊ុយក្រែនវាយកាន់កាប់បានមកវិញ 10% ហើយគឺនៅតំបន់ភាគខាងកើតនិងភាគខាងត្បូងនៃប្រទេសនៅក្នុងជំនួបកម្ពុជានោះប្រធានាធិបតីចិននិងប្រធានាធិបតីរុស្ស៊ីបាននិយាយសារទរចំណងយុទ្ធសាស្ត្ររួមរបស់ប្រទេសទាំងពីរទប់ទល់ទៅនឹងក្រុមប្រចាំប្រទេសតែយ៉ាងណាក៏ដោយពុំមានចំណុចណាមួយដែលពួកគេកំពុងឈ្នះទៅលើពួកប្រចាំប្រទេសពិតប្រាកដនោះទេគេអាចនិយាយថាលោកពូទីនសារទរគឺដោយសារតែចិនមិនព្រមចូលរួមដាក់ទណ្ឌកម្មទៅលើរបបរបស់លោកដូចនេះហើយលោកពូទីនសរសើរចិនថាបានធ្វើឲ្យមានតុល្យភាពទប់ទល់នឹងក្រុមប្រចាំប្រទេសតែចំពោះស្ថានភាពសង្គ្រាមនៅទឹកដីអ៊ុយក្រែនគឺទាំងចិននិងរុស្ស៊ីសឹងតែនិយាយមិនចេញទៅហើយអង្គុយទល់មុខប្រធានាធិបតីរុស្ស៊ីនៅតុមូលដ៏ធំមួយអមទៅដោយមន្ត្រីទីប្រឹក្សាអ្នកជំនួយការចិននិងរុស្ស៊ីជាច្រើនរូបលោកប្រធានាធិបតីស៊ីជីនពីងបាននិយាយប្រាប់សមាភិកីរុស្ស៊ីថាចិននឹងខំប្រឹងជាមួយនឹងរុស្ស៊ីដើម្បីឲ្យក្លាយទៅជាមហាអំណាចដ៏មានឥទ្ធិពលគឺសម្ដៅធ្វើឲ្យពិភពលោកមានសណ្ដាប់ធ្នាប់ល្អទោះជាបញ្ចេញទស្សនៈបែបនេះក្តីតែទឹកមុខរបស់លោកពូទីននៅតែក្រៀមក្រំហើយទឹកមុខរបស់លោកហាក់ញញឹមមិនចេញនោះទេគឺមើលទៅដូចជាជួបរឿងបរាជ័យដូចគ្នាជាមួយនឹងចិនដែរបរាជ័យរបស់ចិនគឺនៅដើមខែសីហាពុំហ៊ានលើកទ័ពឈ្លានពានវាយកាន់កាប់ទឹកដីកោះតៃវ៉ាន់ទោះបីជាចិនខំដំឡើងទ័ពឡោមព័ទ្ធដែនកោះនេះយ៉ាងខ្លាំងក៏តៃវ៉ាន់មិនចាញ់ការគំរាមនោះឡើយអ្វីដែលចិនមិនហ៊ានលើកទ័ពវាយកាន់កាប់តៃវ៉ាន់ក៏ព្រោះតែខ្លាចផុងខ្លួនដោយរុស្ស៊ីលើកទ័ពវាយអ៊ុយក្រែនលោកស៊ីដឹងពិតណាស់ថាបើចិនលើកទ័ពវាយតៃវ៉ាន់គឺមិនដូចអ៊ុយក្រែននោះទេដែលអាមេរិកមិនត្រឹមតែជួយសភាវុធគឺអាមេរិកនឹងលើកទ័ពជួយតៃវ៉ាន់ទៀតផងនៅក្នុងជំនួបពេលនេះលោកស៊ីមិនបានចេញមុខគាំទ្រលោកពូទីនចំពោះសង្គ្រាមលើទឹកដីអ៊ុយក្រែននោះទេគឺខុសពីជំនួបកាលពីដើមខែកុម្ភៈមុនពេលដែលរុស្ស៊ីឈ្លានពានប្រទេសអ៊ុយក្រែនតាមមើលទៅលោកពូទីនពិតជាយល់ពីសំណួរចាក់ស្រេះនិងកង្វល់របស់លោកស៊ីដែលបង្ហាញអារម្មណ៍អវិជ្ជមានចំពោះជោគវាសនារបស់លោកពូទីននិងឥទ្ធិពលរបស់រុស្ស៊ីនៅលើពិភពលោកទៅថ្ងៃខាងមុខបើរុស្ស៊ីនៅបន្តចាញ់ព្រៀបពួកប្រចាំប្រទេសករណីសង្គ្រាមនៅអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីដែលកំពុងរងនៅទណ្ឌកម្មសេដ្ឋកិច្ចដោយសារតែធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែននៅតែបន្តរិះគន់ក្រុមប្រចាំប្រទេសដែលប៉ុនប៉ងបង្កើតពិភពលោកតែពោលតែមួយនៅក្នុងជំនួបជាមួយនឹងលោកស៊ីលោកពូទីនបានបង្ហាញសារជាថ្មីពីចំហរបស់រុស្ស៊ីក្នុងការគាំទ្រចិនក្នុងសំណុំរឿងតៃវ៉ាន់ដែលកំពុងក្លាយជាដើមចមនៃភាពតានតឹងកាន់តែខ្លាំងរវាងអាមេរិកនិងចិននៅក្រៅទស្សនកិច្ចរបស់ប្រធានសភាសហរដ្ឋអាមេរិកដែលធ្វើដំណើរទៅកាន់កោះតៃវ៉ាន់កាលពីថ្ងៃទី2ខែសីហាក្នុងការអនុវត្តគោលការណ៍ចិនតែមួយដែលមានន័យថាតៃវ៉ាន់ជាផ្នែកមួយនៃទឹកដីរបស់ចិនលោកពូទីននិយាយថារុស្ស៊ីស្កោតទោសកម្មភាពញុះញង់របស់អាមេរិកនិយាយមិនលាក់លៀមជាមួយនឹងប្រធានាធិបតីចិនលោកពូទីនសង្ឃឹមថាជំនួបទ្វេភាគីលើកនេះនឹងជួយជំរុញការពង្រឹងចំណងមិត្តភាពជាដៃគូយុទ្ធសាស្ត្រចិននិងរុស្ស៊ីចំពោះលោកស៊ីបានប្រាប់ទៅលោកពូទីនថាចិនត្រៀមធ្វើការជាមួយនឹងរុស្ស៊ីដើម្បីគាំទ្រគ្នាទៅវិញទៅមកតាក់ទងទៅនឹងផលប្រយោជន៍រួមរបស់ប្រទេសទាំងពីរចិនសន្យាផងដែរថានឹងធ្វើការឲ្យស៊ីជម្រៅនៅក្នុងផ្នែកសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងវិស័យកសិកម្មពាណិជ្ជកម្មបច្ចេកវិទ្យានិងវិស័យផ្សេងទៀតតែលោកស៊ីមិនបាននិយាយមួយម៉ាត់ឡើយអំពីជំនួយយោធាក្នុងការជួយរុស្ស៊ីក្នុងការធ្វើសង្គ្រាមជាមួយនឹងប្រទេសអ៊ុយក្រែនដំណាក់កាលចុងក្រោយនេះរុស្ស៊ីស្ថិតនៅក្នុងស្ថានភាពបាត់បង់លំនឹងនៃសង្គ្រាមក្នុងទឹកដីអ៊ុយក្រែនគឺភ័យខ្លាចអាមេរិកបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យប្រទេសអ៊ុយក្រែនសង្គ្រាមដែលមហាអំណាចរុស្ស៊ីលើកទ័ពឈ្លានពានទឹកដីរបស់គេគឺមានជិត210ថ្ងៃមកហើយអាវុធគ្រាប់រំសេវរបស់រុស្ស៊ីដែលបញ្ចេញធ្វើសង្គ្រាមអស់ជិត 60% ទៅហើយ
បើតាមប្រភពចារកម្មរបស់អង់គ្លេសនិងសហរដ្ឋអាមេរិកឲ្យដឹងថារុស្ស៊ីនៅសល់អាវុធធ្វើសង្គ្រាមបន្តទៅទៀតនោះគឺអាវុធប្រភេទទើបតែផលិតចុងក្រោយតែប៉ុណ្ណោះដូចជាមីស៊ីលល្បឿនលឿនជាងសម្លេងមីស៊ីលរត់ចម្ងាយឆ្ងាយបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរដូច្នេះហើយបានជារុស្ស៊ីស្វះស្វែងរកការទិញអាវុធពីប្រទេសមួយចំនួនដើម្បីយកទៅធ្វើសង្គ្រាមបន្តទៀតលើទឹកដីអ៊ុយក្រែនបើតាមសារព័ត៌មាន Newsweek គឺរុស្ស៊ីទទួលបានហើយនៅការប្រើប្រាស់យន្តហោះ drone ពីប្រទេសអ៊ីរ៉ង់រុស្ស៊ីទិញយន្តហោះ drone ពីអ៊ីរ៉ង់គឺរាប់រយគ្រឿងឯណោះបន្ថែមពីនេះទៅទៀតរុស្ស៊ីក៏កំពុងតែស្នើទិញអាវុធគ្រាប់រ៉ុកែតនិងគ្រាប់កាំភ្លើងធំរាប់ម៉ឺនគ្រាប់ពីកូរ៉េខាងជើងដែរការបាត់បង់សភាវុធរបស់ប្រទេសមហាអំណាចនៅក្នុងសង្គ្រាមរយៈពេលជិត210ថ្ងៃមកនេះគឺច្រើនលើសលប់ជាទីបំផុតប៉ុន្តែការដែលធ្វើឲ្យមហាអំណាចមួយធ្វើសង្គ្រាមមិនបានជោគជ័យលើទឹកដីនៅជាប់នឹងទឹកដីរបស់ខ្លួននោះគឺដោយសារតែអ៊ុយក្រែនទទួលបានអាវុធធុនធ្ងន់ពីពួកប្រចាំប្រទេសដែលផ្ដល់អាវុធទៅឲ្យអ៊ុយក្រែនច្រើនជាងគេបំផុតគឺសហរដ្ឋអាមេរិក